អំដូចណាតូខាស្គ្រៃសម្រាប់អំពីការបំសិទ្ធអូអ៊ុក្រែនបញ្ជាយាចំណាយឆ្ងាយចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនិងអាចសម្រាប់នៅខែទី12ដុល្លារនៃចំនួនអំពូររបស់មេរដ្ឋនាំណាតូអ្នកលេខាធិការថ្មីនៃអង្គការយុធណាតូម៉ាក់រូទេបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ហ្សែលស្គីនៅរដ្ឋធានីគៀវដែលលោកម៉ាក់រូទេបានធ្វើទស្សនកិច្ចកាន់រដ្ឋធានីដែលហេតុហួតដោយសង្គ្រាមរបស់រុស្ស៊ីនេះលោកបានបញ្ជាក់នៅចំពោះមុខលោកវ៉ូឡូឌីមីរ ហ្សែលស្គីថាមានរណំនៃសមាជិកណាតូនឹងធ្វើការពិភាក្សាគ្នាចំពោះសំណាររបស់អ៊ុយក្រែនដែលសម្ប្រប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលក្នុងនោះលោកបញ្ជាក់ថាលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកអធិបតីនៃការធ្វើសេចក្តីសម្រេចនេះគឺកិច្ចប្រជុំនេះប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់នៅខែទី12តុលាសម្រាប់ក្រោយនេះលោកម៉ាក់រូទេអគ្គលេខាធិការយូខេណាតូបានបញ្ជាក់ថាអ៊ុយក្រែនមានសិទ្ធិក្នុងការវាយការពារខ្លួនហើយក៏មានសិទ្ធិក្នុងការវាយទៅលើគោលដៅរបស់ភាគីរុស្ស៊ីផងដែរករណីតែអ៊ុយក្រែនប្រព្រឹត្តសិទ្ធិក្នុងការវាយលុកដើម្បីពង្រីកទីតាំងឈើជើងរបស់ខ្លួនហើយវាស្របនឹងច្បាប់អន្តរជាតិទៀតផងអគ្គលេខាធិការយូខេណាតូម៉ាក់អ៊ុរតេបានបញ្ជាក់ទៀតថារុស្ស៊ីកំពុងតែធ្វើសង្គ្រាមដល់ខុសច្បាប់បំផុតរំលោភបំពានប្រទេសអៃក្រិចមួយអធិបតេយ្យរបស់ប្រទេសអៃក្រិចនេះគឺប្រទេសអ៊ុយក្រែនហើយថាការបញ្ចម្រាក់យោនចំងរបស់រុស្ស៊ីក្តីមិសៀលរបស់រុស្ស៊ីក្តីមិនមានហោះចូលទៅទីតានាមួយសម្ដៅលើប្រជាជនអ៊ុយក្រែនទវិជាសិទ្ធិរបស់អ្នកវាប្រាព្រោះវាដើម្បីការពារអាយុជីវិតរបស់ប្រជាជនអ៊ុយក្រែនលោកម៉ារូទេតំណាងចាំនិយាយថាក្រុមមីស៊ីលរយៈចម្ងាយឆ្ងាយដែលជាជំនួយរបស់ពួកប្រជាប្រទេសនោះបាក់អ៊ុយក្រែនបាញ់ទៅលើគោលដៅណាមួយនៃទឹកដីរបស់រុស្ស៊ីវាជាការទប់ស្កាត់ក្រុមមីស៊ីលរបស់រុស្ស៊ីវាប្រាជ្ញខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនជាការទប់ស្កាត់ចលនារបស់កលតូវស៊ីនិងជាការទប់ស្កាត់ការដឹកស្បៀងដឹកគ្រាប់រំសេវរបស់រុស្ស៊ីចូលខាងក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនកាលពីខែទី1តុលាអតីតអគ្គលេខាធិការអង្គការយុធណាតូចេនស្ទូសែនបឺកបានបញ្ជាក់ថាលោកម៉ាក់រូទេអគ្គលេខាធិការថ្មីអាចបំភ្លឺគ្រប់បញ្ហាទាំងអស់ដែលសម្រាប់ការគ្រប់គ្រងរបស់លោកនៅសេសសល់លោកសិកថាអ្នកស្នំតំណាងរបស់លោកម៉ាក់រូទេនេះនឹងធ្វើកិច្ចការដើម្បីណាតូទាំងមូលនិងរដ្ឋទាំងមូលហើយនឹងទទួលបានការគ្រប់គ្រងកាន់តែទូលំទូលាយថែមទៀតលោកគេនស្ទូសែនបឺកបានថ្លែងនៅចំពោះមុខលោកម៉ារូទេក្នុងថ្ងៃដែលផ្ទៀងតំណែងទៅឲ្យលោកម៉ារូទេដោយលោកបញ្ជាក់ថាចាំបាច់ណាស់ត្រូវតែពង្រឹងប្រព័ន្ធការពារដែនការរបស់អ៊ុយក្រែនត្រូវតែលើកលែងចោលបំរាមទាំងអស់ទៅលើអ៊ុយក្រែនដែលធ្វើយ៉ាងណាឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយវាប្រាជ្ញាក្នុងទឹកដីនៃប្រទេសរុស្ស៊ីរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអាទូរីប្លែកិនបានថ្លែងការបិទថ្មីៗនេះថាការអនុញ្ញាតឲ្យអ៊ុយក្រែនវាយប្រហារចូលខាងក្នុងទឹកដីរបស់រុស្ស៊ីជាមួយនឹងក្រុមមីស៊ីលអាតាប់ជំនួយរបស់អាមេរិកនោះមិនគួរត្រូវបានប្រកាសជាសាធារណៈនោះទេតែតែយ៉ាងហោចណាស់សំណាររបស់រុស្ស៊ីបានកំពុងតែខិតនៅលើតុចរចាក្រុមទឹកហើយហើយថាទីក្រុងវ៉ាស៊ីនតោនកំពុងតែស្ដាប់ការអយុបាល់ពីប្រទេសផ្សេងៗទៀតដែលបានដឹកជូនក្រុមមីស៊ីលរយៈចម្ងាយឆ្ងាយទឹកឲ្យអ៊ុយក្រែនកាលពីខែទី12កញ្ញាសារព័ត៌មាន Politico បានធ្វើសេចក្តីរាយការណ៍ថាសេតាវីមានបានធ្វើសេចក្តីសម្រេចរួចទៅហើយអំពីថាតើត្រូវលុបចោលបំរាមរបស់ខ្លួនដែលទីចំពោះការផ្ទៃអ៊ុយក្រែនសំសិទ្ធបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះ
ំណែកទស្សនាវដ្តីតាមរបស់អង់គ្លេសក៏បានធ្វើសេចក្តីរាយការណ៍ថាប្រធានាធិបតីសហរដ្ឋអាមេរិកជូបៃដិនទំនងនឹងអនុញ្ញាតឲ្យមានការវាយប្រហារដែលបណ្ឌិតសេរីយៈចំណែកឆ្ងាយរបស់អាមេរិកក្តីឬប្រទេសណាក៏ដោយឲ្យតែអ៊ុយក្រែនប្រើប្រាស់អាវុធនោះក្នុងការការពារខ្លួនសាព័ត៌មានទីញូវយ៉កថាមចុះផ្សាយថាលោកជូបៃដិនបានធ្វើសេចក្តីសម្រេចរួចទៅហើយដែលពាក់ព័ន្ធទៅនឹងការអនុញ្ញាតឲ្យចក្រភពអង់គ្លេសផ្ដល់សិទ្ធិឲ្យអ៊ុយក្រែនបណ្ឌិតសេរីរបស់អង់គ្លេសគឺមីស៊ីស្តូមសាដូចូលទៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីក៏ប៉ុន្តែមិនបានបញ្ជាក់ជាចំហទីសាធារណៈតែប៉ុណ្ណោះចុះសនាបដី Bloomberg របស់បានស្រង់ប្រភពរបស់មន្ត្រីសាវារ៉ុបនិងអ៊ុយក្រែនដែលសុំមិនបញ្ជាក់ឈ្មោះវ៉ាដិនថារុស្ស៊ីអាចនឹងបង្កើតសង្គ្រាមកងកាត់វេប្រាទៅលើទីតាំងណាមួយនៃដែនដីរបស់ NATO ជាការឆ្លើយតបនៅអ្វីដែលសហរដ្ឋអាមេរិកនិងពួកអឺរ៉ុបដល់គ្រឿងគ្រឹះទឹកឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនជួបប្រកាសបំផុតនៅវិមានក្រឡាំងបានប្រមានទៅពួកបច្ចប្រតិថាបើពួកបច្ចប្រតិយល់ព្រមឲ្យអ៊ុយក្រែនបានមានសេរីយៈចំណាយឆ្ងាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីនោះវាជាចំណុចនៃការចាប់ផ្ដើមសង្គ្រាមរបស់ក្រុម NATO ជាមួយនឹងរុស្ស៊ីហើយរុស្ស៊ីអាចធ្វើអ្វីបានទាំងអស់ចូលបីតែប្រើប្រាស់អាវុធនុយក្លេអ៊ែរក៏អាចបាញ់លើកដៃជាច្រើនរបស់ពួកបច្ចប្រតិបានផងដែរកាលពីថ្ងៃទី15កញ្ញានាយករដ្ឋមន្ត្រីអង់គ្លេសគីស្ទើមើបានថ្លែងថាលោកនឹងយល់ព្រមឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលរបស់អង់គ្លេសស្ទើមសាក់ដូបាញ់ប្រហារលើទឹកដីរបស់រុស្ស៊ីប៉ុន្តែលោកនៅតែរំចាំការយល់ព្រមពីប្រកាសរបស់លោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកជាមុនសិនយោងតាមប្រភពមួយដែលស្និទ្ធនឹងសេតាវីមានបានថាការពិតសារដ្ឋអាមេរិកនិងអង់គ្លេសបានសម្រេចយល់ព្រមរួមគ្នាឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបណ្ដាចូលខាងក្នុងទឹកដីរបស់រុស្ស៊ីទៅហើយក៏តែមិនបានប្រកាសជាសាធារណៈតែប៉ុណ្ណោះលើថ្ងៃទី12តុលាចំនួនកំពូលមួយរបស់អង្គការយូទីណាតូប្រព្រឹត្តទៅនៅលើមូលដ្ឋានទ័ពការរបស់អាមេរិកនៅរ៉ាំស្តាំក្នុងទឹកដីនៃប្រទេសអាល្លឺម៉ង់ដែលក្នុងនោះលោកជូបៃដិនជាប្រធានដឹកនាំកិច្ចប្រជុំរបស់អង្គការយូទីណាតូ32ប្រទេសបូកនឹង20ប្រទេសផ្សេងទៀតនោះលោកជូបៃដិនត្រូវគេរំពឹងថានឹងសម្រេចអំពីសិបសំកាបាត់ឌីប្រាដែលបានសេរីយាចំណាយឆ្ងាយរបស់ពួកបច្ចប្រទេសចូលខាងក្នុងទឹកដីនៃប្រទេសប្រូស៊ីដែលលោកស្លេតស្គីបានដាក់សំណើនេះទៅកាន់លោកចូអេដឌូថាយនៅពេលដែលលោកស្លេតស្គីធ្វើដំណើរទៅចូលរួមកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃទី23កញ្ញាហើយបានលើកត្រដាងអំពីផែនការជាជំនះរបស់អ៊ុយក្រែនផងដែរនៅចំពោះមុខលោកប្រធានាធិបតីសហរដ្ឋអាមេរិកចូបៃដិនជាមួយនឹងក្តីសង្ឃឹមថាសារដ្ឋអាមេរិកនឹងយកព្រមឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ហាខាងក្រុមទឹកដីរុស្ស៊ីហើយនឹងយកព្រមឲ្យប្រទេសទាំងអស់ដែលមានអាវុធរយៈចម្ងាយឆ្ងាយនេះគួរតែត្រូវបានផ្តល់សិទ្ធិឲ្យបានទូលំទូលាយក្នុងការប្រើប្រាស់អាវុធរបស់ពួកគេដើម្បីពង្រឹងការការពារទីតាំងឈរជើងរបស់ខ្លួនលោកស្វែនស្គីសេចក្តីថាប្រសិនបើមានការអនុញ្ញាតឲ្យប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយបញ្ចូលខាងក្នុងទឹកដីរុស្ស៊ីគឺអ៊ុយក្រែននឹងមិនចុះសើខ្លាំងពេកទេក្នុងសង្គ្រាមជាមួយនឹងហានៃរុស្ស៊ីនេះគេរំពឹងថាសង្គ្រាមនឹងវិវត្តខ្លាំងថែមទៀតនៅប្រមាណសប្តាហ៍ទីនេះដែលពេលដែរ F-16 របស់សហរដ្ឋអាមេរិកវាអាចបាត់ប្រមាណការបានក្នុងការបាញ់ប្រហារលើគោលដៅជាច្រើនរបស់រុស្ស៊ីនោះ F-16ត្រូវបានគេដឹងថាអាចបំពាក់គ្រាប់រយៈចម្ងាយឆ្ងាយជាមួយរបស់អាមេរិកផងដែរហើយគ្រាប់រយៈចម្ងាយឆ្ងាយនេះវាក៏អាចធ្វើឲ្យអ៊ុយក្រែនប្រព្រឹត្តសិទ្ធិរបស់ពួកគេដើម្បីវាយប្រហារលើគោលដៅជាច្រើននៃភាគីរបស់រុស្ស៊ី
អ្វីដែលសំខាន់នោះគឺនៅថ្ងៃទី12តុលាខាងមុខនេះលោកជូបៃដិនអាចនឹងធ្វើសេចក្តីសម្រេចចិត្តមុនលោកចាកចេញពីតំណែងនៅថ្ងៃទី20មករាឆ្នាំ2025ដែលលោកជូបៃដិនអស់សិទ្ធិក្នុងការគ្រប់គ្រងប្រទេសក្នុងឋានៈជាប្រធានាធិបតីសហរដ្ឋអាមេរិកទៀតហើយនោះយីមានន័យថាវានៅសល់តែពេលវេលានៃការចុះមកដល់របស់ប្រធានាធិបតីថ្មីជំនួសលោកជូបៃដិនតែប៉ុណ្ណោះបាយដែលជនប្រធានាធិបតីពីររូបរបស់សហរដ្ឋអាមេរិកដែលកំពុងប្រជែងយកតំណែងជាតាវិមានជំនួសលោកជូបៃដិននោះគឺមានអតីតប្រធានាធិបតីដូណាល់ត្រាំនិងអនុប្រធានាធិបតីបច្ចុប្បន្នរបស់លោកជូបៃដិនគឺលោកស្រីកាមឡាហារីសអ្នកសង្កេតការណ៍ប្រមិត្តថាបើលោកត្រាំក្លាយជាប្រធានាធិបតីជាប់ឆ្នោតនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកថ្ងៃទី5ខែកញ្ញានោះទំនោរនឹងធ្វើឲ្យអ៊ុយក្រែនកាន់តែបាក់មុខឲ្យចុកសៅយ៉ាងខ្លាំងហើយចាំមិនចាំរដ្ឋការរបស់លោកដូណាល់ត្រាំនឹងមិនប្រើអាវុធទឹកឲ្យអ៊ុយក្រែនដោយប្រតិការរបស់លោកជូបៃដិនទីព្រោះលោកដូណាល់ត្រាំចេះថានឹងមិនប្រើប្រាស់ជំនួយរបស់អាមេរិកទឹកឲ្យអ៊ុយក្រែនតែខាប់ទោះបីជាអ៊ុយក្រែនអស់អាវុធប្រយុទ្ធនៅលើសមរភូមិបណ្ដោយនោះតែលោកចង់រុញឲ្យប្រទេសទាំងពីររុស្ស៊ីនិងអ៊ុយក្រែនបិទបញ្ចប់សង្គ្រាមជាមួយគ្នាតាមរយៈការចរចា